ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអ្នកនាងខាត់សឃីមបានផ្ទុះប្រតិកម្មនិងប្រលះយ៉ាងចាស់ដៃទៅដល់ជនជាតិថៃដែលដៀលខ្មែរថាកង្វះការអប់រំនិងជាប្រទេសដែលក្រីក្របំផុតនៅក្នុងអាស៊ានក្រោយមានជនជាតិថៃបង្ហោះសារថាខ្មែរជាប្រទេសកង្វះការអប់រំនិងជាប្រទេសក្រីក្របំផុតនៅក្នុងអាស៊ានខណៈដែលកំពុងតែផ្ទុះរឿងល្ខោនខោលពេញបណ្ដាញសង្គម Facebook ស្រាប់តែអ្នកនាងខាត់សឃីមហាក់ទ្រាំនៅស្ងៀមមិនបានទាំងដែលពូជថៃមួយនេះមកដៀលខ្មែរបែបនេះទាំងដែលពូជខ្លួនជាចៅចាំលួចតែវប្បធម៌របស់គេក៏អ្នកនាងប្រលះយ៉ាងចាស់ដៃទៅដល់ជនជាតិថៃនោះទៅវិញភ្លាមភ្លាមតែម្ដងជាក់ស្ដែងដោយយោងទៅតាមគណនី Facebook ផ្លូវការរបស់អ្នកនាងខាត់សឃីមបានសរសេរសារបង្ហោះប្រលះដល់ជនជាតិថៃដែលដៀលខ្មែរនោះវិញថាអរគុណដល់ញាតិជិតខាងដែលរំលឹកដល់ខ្ញុំថាប្រទេសខ្ញុំកំពុងតែខ្វះខាតច្រើនពិតប្រទេសខ្ញុំជួបសង្គ្រាមជាបន្តបន្ទាប់រាល់ឆ្នាំទើបតែងើបរួចមកបានប្រទេសខ្ញុំក្រទ្រាប់តែប្រទេសខ្ញុំមិនក្រចរិតប្រជាជនជាតិខ្ញុំមិនលួចវប្បធម៌របាំឬសិល្បៈរបស់អ្នកណាមកធ្វើជារបស់ខ្លួននោះទេព្រោះដូនតាជាតិខ្ញុំបន្សល់ទុកវប្បធម៌អរិយធម៌ឲ្យច្រើនណាស់តែមានញាតិជិតខាងដូចនេះឯងនេះមកលួចយកទៅបែបធ្វើជាវប្បធម៌ខ្លួនយ៉ាងណាក៏ល្ខោនខោលដិតដាមជាប់បេះដូងប្រជាជនខ្មែរហើយទោះអ្នកលួចបានឬមិនបានយ៉ាងណាក្តីក៏ខ្ញុំនៅប្រកាន់ខ្ជាប់ថាសិល្បៈល្ខោនខោលជាទ្រព្យរបស់ខ្មែរដែលដូនតាទុកឲ្យអ្នកនាងបានបន្តទៀតថាពាក្យច្រើនណែនគួរទុកប្រើលើពុជសាសអ្នកវិញទៅត្រូវគេមិនមែនប្រើលើម្ចាស់របស់ទេផ្ញើទៅញាតិជិតខាងប្រទេសផងសូមអភ័យទោសបើប៉ះពាល់អារម្មណ៍អ្នកណាម្នាក់បញ្ជាក់តែមិនមែនសូមទោសពុជសាសលួចចំឡងនោះទេល្ខោនខោលជារបស់ល្ខោនខ្មែរក៏ជម្រាបផងដែរថាពាក់ព័ន្ធទៅនឹងរឿងនេះបានធ្វើឲ្យមហាជនក៏ដូចជាអ្នកដែលលេងនៅក្នុងបណ្ដាញសង្គមសម្ដែងការរីករាយជាខ្លាំងនៅពេលដែលឃើញសាររបស់តារាចម្រៀងខាត់សឃីមដែលបានដៀលទៅថៃវិញចំផងដែរ